បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីអ្នកនាងទិត្យាណាដែលជាតកាំងមានពេជ្រនោះបាទមកជម្រាបជូនដែលមានចំណងជើងថាទីបំផុតតកែហាងមានពេជ្រអ្នកនាងត្រីដាណាបានជួបជាមួយនឹងវិចិត្រករដែលបានគូររូបរបស់អ្នកនាងហើយដោយអ្នកនាងបានជូនរង្វាន់ទៅកាន់ប្អូន ប្រុសគឺបាទមុនចូលទស្សនាក្នុងតាមដានព័ត៌មានបាទសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និងShare និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានបាទថ្មីៗរៀងរាល់ថ្ងៃបាទកាលពីពេលថ្មីៗនេះម្ចាស់ករណីហ្វេសប៊ុកមួយដែលមានឈ្មោះថាវ៉ាន់ស្មៃលីបានធ្វើការឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយខ្លួនបានបង្ហោះរូបភាពជាច្រើនសន្លឹកស្ដីពីស្នាដៃគូរូបរបស់វិចិត្រករវ័យក្មេងម្នាក់ ដែលមានឈ្មោះនៅវាសនាដែលបានគូររូបយ៉ាងស្អាតរហូតទទួលបានការគាំទ្រនិងកោតសរសើរយ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook សូមជម្រាបផងដែរវិចិត្រករដែលគូររូបអធិរាជសំឡេងមាសស៊ិនស៊ីសមុទ្រអ្នកនាងអំពរទេវីកវីម្ចាស់ស្ទឹងសង្កែគង់ប៊ុនធឿនទូចសោនិចស្ថាបនិកមន្ទីរពេទ្យគុណធិបុផាលោកវិជ្ជបណ្ឌិតប៊ីតរិនរីឆ្នើនិង រូបទេសភាពបែបស្រុកស្រែគឺរូបគាត់ធ្លាប់ជាបេក្ខជនក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Got Talent ជាមួយនេះផងដែរក្រោយពីឃើញស្នាដៃឯករបស់វិចិត្រកររូបនេះមកស្រាប់តែកាលពីព្រឹកថ្ងៃទី 2 ខែមីនាឆ្នាំ 2020 កន្លងទៅថ្មីៗនេះអ្នកនាងត្រីដាណាម្ចាស់ហាងមាសពេជ្រនិងជាសប្រុសជនដ៏ល្បីល្បាញក៏បានសារូបបង្ហោះមួយនេះ ហើយបានភ្ជាប់សារជាមួយគ្នាដែលមានខ្លឹមសារថាអូលអរណាស់កូនខ្មែរគូរូបបងដាណាឲ្យស្អាតមួយមើលបានកាដូបន្ទាប់មានការលើកឡើងបែបនេះថាកែមាសពេជ្រអ្នកនាងត្រីដាណារួចមកវិចិត្រករវ័យក្មេងរូបនេះបានធ្វើការគូរូបតាមសំណើរបស់អ្នកនាងត្រីដាណាផងដែរបន្ទាប់ពីលេចចេញថារូបរាងហើយនោះគឺពិតជាស្រស់ស្អាត ដោយរូបពិតតែម្ដងពិតជាគួរឲ្យកោតសរសើរខ្លាំងណាស់ចំពោះស្នាដៃកូនខ្មែរដ៏មានទេពកោសលរូបនេះយ៉ាងណាមិញនៅថ្ងៃនេះដែរវិចិត្រកររូបនេះបានមកជួបអ្នកនាងត្រីដាណាហើយអ្វីដែលគួរឲ្យរំភើបនោះអ្នកនាងត្រីដាណាក៏បានជូនកាដូទូរស័ព្ទស៊េរីទំនើបមក iPhone 11 Pro Max ដែលជាសំណើរបស់វិចិត្រកររូបនេះ រួមជាមួយថវិកាមួយចំនួនផងដែរជាមួយគ្នានេះអ្នកនាងត្រីដាណាក៏បានមានការកលើកឡើងថាកាដូលើកទឹកចិត្តបន្តិចបន្តួចពីនាងខ្ញុំសម្រាប់ជាងគូគំនូសូមបងប្អូនជួយគ្រប់គ្រងស្នាដៃកូនខ្មែរបាទឥឡូវនេះបន្តពីបងប្រុសម្នាក់ដែរវិចិត្រករដ៏ដៃឯងបាទគូរូបដ៏ស្អាតមួយបាទជាច្រើនសញ្ញាបាទរូបភាពស្ដីអំពីអ្នក ផលិតកម្មកូនខ្មែរនិងអ្នកវិសិលបៈមួយចំនួនបានសាននាងត្រីដាណាបានសំណូមពរឲ្យគូរូបបានអ្នកនាងត្រីដាណាផងដែរបាទឥឡូវនេះបងប្អូនបានជួបអ្នកនាងត្រីដាណាជាម្ចាស់ហាងមីពេជ្រនោះហើយបាទគាត់បានជូនកាដូបាទមួយចំនួនទៅបងប្អូនប្រុសផងដែរដែលមានស្នាដៃក្នុងការគូរូបរបស់បងស្រីផងដែរបាទ បាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា